បានត្រឹមមករះបេះដូងចៃដនពេជ្រហើយសិង្ហមុនគលបានទៅក្រៅប្រជ័យចំថ្ងៃចៃដ ਾਨ ាភ្ជាប់ពាក្យជាមួយនឹងតារា model ម្នាក់បងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះបងប្អូនប្រកាសជាបានជ្រាបហើយរឿងរ៉ាវលោកបាទលោកសិង្ហមុនគលបានត្រឹមតែក្លិនតែបំណងមិនបានស្គាល់ប្រានដែលនៅក្នុងបទជំនឿមួយបទ៥៣ដូចជាចាក់ចំក្រៅបេះដូងរបស់លោកសិង្ហមុនគលដែលនៅពេលកន្លងទៅ លោកសេងមង្គលតែងតែបង្ហាញភាពស្និទ្ធស្នាលចំពោះអ្នកស្រីត្រីដាណា BA បន្លំជាគូស្នេហ៍រហូតមកទុននឹងពេលបច្ចុប្បន្ននេះ BA បន្លំជាគូស្នេហ៍រូបនេះគឺចាត់ដានអមរយ iel ទៅរយ iel ទៅលែងសូវស្និទ្ធស្នាលដោយលោកស្រីត្រីដាណាពីមុនហើយជាពិសេសនោះអ្វីដែលសំខាន់លោកសេងមង្គលគឺកាន់តែមានការញាប់ផ្អើលទៅណូគឺរូបលោកបានត្រឹមតែស្គាល់ក្លិនមិនបានស្គាល់ប្រាណមានន័យថា រូបលោកបានត្រឹមតែនៅក្បែរអ្នកស្រីត្រីដាណាអង្គរៈបេះដូងការភៀយយប់ថ្ងៃតែប៉ុណ្ណោះតែចុងក្រោយអ្នកដែលបានអ្នកស្រីត្រីដាណាពတ်នោះគឺជាអ្នកដែលបម្រើការងារលើយន្តហោះសគឺដែលមានឈ្មោះថារិទ្ធិសាលនៅក្នុងសកម្មភាពមួយនេះអ្វីដែលសំខាន់គួរឲ្យអណិតលោកសិង្ហមុគលគឺគេផ្ទោះពីចំថ្ងៃដែលលោកសិង្ហមុគលមិននៅផ្ទះថែមទៀត ហើយនៅក្នុងនោះផងដែរហ3ដូចជាធ្វើឲ្យលោកសេងមង្គលកាន់តែមានអារម្មណ៍មិនសូវនឹងណោពាក់ព័ន្ធជាមួយនឹងការផ្ជាប់ពីរបស់អ្នកស្រីត្រីដាណែនៅក្នុងថ្ងៃទី9នៃវិទ្យាការចំណាំ2023នេះគេឃើញ fan fan អ្នកប្រាស្រ័យបណ្ដាញតំណងសង្គមជាច្រើនខ្លះក៏បានបង្ហាញការណិតចំពោះលោកសេងមង្គលបានត្រឹមតែជាអង្គរៈបេះដូង តែมันបានក្លាយទៅជាគូក្រងរបស់អ្នកស្រីត្រីដាណាចំណែកឯពូម៉ៅដែលជាអតីតស្វាមីវិញបានត្រឹមតែអង្គុយលេរឡំជាមួយនឹងទឹកភ្នែកដោយគាត់មិនហ៊ានយកប្រពន្ធជេនិងគាត់ចាំត្រង់យកអ្នកស្រីត្រីដាណាវិញតែជាចុងក្រោយมันដូច្នោះឡើយទุกនឹងទุกទៅកំពុងនៅអ្នកស្រីត្រីដាណានៅពេលដែលទៅមុខគឺប្រកាសជាមិនថយក្រោយឡើយដោយអ្នកស្រីត្រីដាណា បានយកបរោះរូបសង្ហាម្នាក់ដែលមានសាច់ដុំកង់កង់ហើយក្បាលពូស៊ីកពេងជាតារា model ល្បីឈ្មោះម្នាក់ដែលត្រូវបានលោកចំទៀវយកមកធ្វើជាស្វាមី new យ៉ាងណាមិញប្រិយមិត្តប្រកាសជានស្គាល់កូនកំឡោះដែលជាអនាគតស្វាមីលោកស្រីត្រីដាណាដែលមានវ័យជាង20ឆ្នាំម្នាក់ បានញាក់ទៅចាប់អារម្មណ៍ជាមួយនឹងតារាសម្ដែងសេងមង្គលដែលមិនបានចូលរួមធ្វើនៅកម្មវិធីភ្ជាប់ពាក្យរបស់លោកស្រីត្រីដាណាឡើយដែលនៅកន្លងតទៅក៏ជា BA និងជាតារាសម្ដែងមានភាពស្និទ្ធស្នាលដោយទៅនឹងប្តីប្រពន្ធជាមួយនឹងស្រីម្នាក់នេះដែរអ្វីដែលកាន់តែគួរឲ្យកត់សម្គាល់លោកសេងមង្គលបែរជាជ្រើសរើសទៅវិលដល់កំសាន្តចំថ្ងៃអ្នកស្រីត្រីដាណាភ្ជាប់ពាក្យទៅវិញ ថាបីដូចជាបង្ហាញការខូចាត់ចំពោះរឿងនេះប្រិយមិត្តអ្នកនោះទេដែលបានស្គាល់តារាសម្ដែងលោកសេងមង្គលជាគូស្នេហ៍របស់អ្នកស្រីត្រីដាណាក្រៅពីដែរលោកបានបង្ហាញភាពស្និទ្ធស្នាលតាមរយៈការសម្ដែងធ្វើជា BA ដោយជាករណីមួយចំនួនរបស់លោកជំទាវត្រីដាណាប៉ុន្តែអ្វីដែលការតែលៀតត្រដាងនោះគឺលោកស្រីត្រីដាណាបាន សម្រាប់ភ្ជាប់ពាជាមួយនឹងកម្លោះសង្ហាសាច់ដុំកងកងគឺលោករួរិទ្ធសាលនៅក្នុងថ្ងៃទី9ខែវិច្ឆិកានេះដោយមានការចូលរួមអំពីសមណៈភិយកិត្តិយុអ្នកមានមុខមាត់ក្នុងບັນដាញសង្គមរួមទាំងសិល្បៈកោសិល្បៈការីដែលបានមកចូលរួមជាមួយនឹងលោកស្រីផងដែរដែលមានដោយជាលោកជំទាវកាកដាលោកឡាយបញ្ញាពេជ្រសុភាអុកសុគន្ធកញ្ញាសុគន្ធនីសានិងសូវិសា នឹងក៏ដូចជាពិធីកប៉ែនប៉ែនស្រីពេជ្រផងដែរដែលបានចូលរួមនៅក្នុងកម្មវិធីនេះប៉ុន្តែដោយឡែកបែរជាមិនលេចវត្តមានតារាសម្ដែងលោកសេងមង្គលនៅទីនោះឡើយពលកគឺមានពេលវេលានេះទៅប្រទេសថៃនិងប្រទេសឡាវនិងជាប្រទេសជិតខាងកម្ពុជាដល់បីកំចាត់នៅអារម្មណ៍ដែលក comp តវិលវល់ ស្រាប់តែដែលលោកស្រីត្រីដាណាជ្រើររើខ្លួនត្រឹមតែជាអង្គរបេះដូងនឹងការដើរកំសាន្តរបស់តារាសម្ដែងរូបនេះគឺជារឿងចៃដន្យបំផុតផងដែរបើទោះបីជាបែបនេះក្តីគេក៏មិនដឹងថាតើការដើរកំសាន្តរបស់លោកសិង្ហមុនគុលជាការកិច្ចវែងអំពីការចូលរួមកម្មវិធីចែកជើរបស់លោកស្រីត្រីដាណាកំឲ្យខុសចិតឬបែបណាទេខ្លះលើកឡើងថាមានអ្វីផ្លែក ការស្និទ្ធស្នាលរបស់លោកសេនមង្គលនិងអ្នកស្រីត្រីដាណាគឺគ្រាន់តែជាការស្និទ្ធស្នាលនៅក្នុងការងារពិតមែនมันមានន័យថាជាការស្នេហាឡើយតែគ្រាន់តែអ្នកលើម្ដងសង្គមយល់ច្រឡំយករូបភាពស្វីតស្វីតរបស់អ្នកទាំងពីរយកទៅបញ្ហាតែប៉ុណ្ណោះដោយចំណោះពលរដ្ឋនេះមានប្រណង់ដើម្បីតទៅបានពលរដ្ឋថ្មីៗបន្ថែមទៀតសូម Subscribe នឹងឡាយ